Oh!
ត្រីនៅស្រុកស្រែបាទនេះគឺយើងចោះចាំនៅស្រះហើយយើងក៏បានមកបំដុតវាបាទឆ្ងាញ់តែទៅឆ្ងាញ់បងប្អូនបាទអាំងស្អីឆេជាតិមកបងស៊ីនបងអត់មានអីទេចាប់ទឹកខ្ញុំចង្កេះស៊ីនទឹកចាប់មកបាទអានេះមើលមុខដឹងអានេះស្រែបាទបងហើយបាទមកទឹកចាប់មកបាទអូយបងប្អូនឯនេះឆ្អិនហើយមិនដាក់លើភ្លើងបាទនេះមកមុខបាទអូជាតិមកបងប្អូនត្រីស្រែបាទដាក់មួយអំបិលខ្នោដល់មួយជាតិមកបងប្អូននៅវាស្រែសុតមកនេះបាទស្រែហាញ់ស្រែនេះត្រីផ្ញើ500ពួកអាអស់លុយចុងណៃតាគេនេះបាទបងប្អូនថាអត់ឆ្ងាញ់ទេបងប្អូនខមមិននៅក្នុងនឹងមកបើថាឆ្ងាញ់ជួយឲ្យមេដៃដើម្បីឲ្យគាត់មានទឹកចិត្តក្នុងការទត្រីទៀតបាទចង់យំមកហងៃអាចង់ខ្វាយកាពុតហ្នឹងអូខ្លែមមួយស្វាយបាទស្វាយបើណោហើយជាមួយត្រីអូដឹងរ៉ាច់អីហើយចិត្តមើលអាចែមើលអូអាពួកអាលើកអាំងអាក្រុងស្អាតស្អាតចុងនេះវិញអូបងអូមើលបាទមើលពីចាប់ពីស្រះមកហត់បាទឥឡូវគាត់ដុតឆ្អិនហើយបាទអូម្លេះមកបងសាច់បាទហើយទៀតជាតិមកបងអើយបាទនេះទៅយ៉ាងអូត្រីរស់មួយចង់ក្លាគីឡូអត់មកមកយកបានណោណាឡើងវិញក្មេងឯងក្មេងមានដែរមកដាក់មួយហើយដាក់ដែរទីយ៉ាអូយកធំជាងគេទៀតអត់យកទូយកធំមកឆ្ងាយអូបងតែអ្នកថតក៏ស្រក់ទឹកមាត់ហើយវីដេអូសាច់ដល់សពជ័យយ៉ាងបងប្អូនចង់បានវីដេអូថ្មីថ្មីកុំភ្លេចជួយ subscribe ឲ្យផងបាទអូ share កុំភ្លេច share គាត់លើកទឹកចិត្តគាត់គាត់នឹងខំរកត្រីតទៀតឲ្យបងប្អូនមើលបាទអរគុណជម្រាបលា